ស្វាតមកអានោះអាលីគាត់ឡើងភ្នំនឹងឯងនឹងអើចាគេមកមកស្វាតគេមកអាលើកត់មិនឡើយយើងចូលបាត់ហើយកលៀកលៀចាប់អើវាកំភ្លើងអើអាកែអូខេកាយយកចាញ់អត់អត់កំភ្លើងទេបងណាស៊ីទៅអីរាក់ទៅគេរាក់គេទៅសំណែតសំណែតឈឺបងខ្ញុំបាំងកាយបងប្រែតចាប់រត់ហើយគាត់បាត់បងខ្ញុំបាំងកាយហើយអឺតែនីឆៃបាយមិនប្រូនណៃស្មៅអអបអេអេអេបងយ៉ាត់ហ្មងខ្ញុំបាក់កាយហើយបងបាក់កាយខ្ញុំហ្មងចុយម៉ែនៅនៅលើភ្នំណែណោះហ្នឹងម៉ែឃើញខ្ញុំរួលហើយតាមអេអេឡាមើលអានៅនៅលើភ្នំហ្នឹងចុយម៉ែចាញ់ហើយចាញ់ហើយចុយចេញហ្មងចុយខ្ញុំធ្វើវាបងខ្ញុំកាន់បុណ្ណាពេញកំឡោះនៅស្ដាយហ្គេមអស់ស៊ីនៅអស់ហើយអូនពេជ្របងដែរនៅទៀតទេថ្ងៃមិញពួកម៉ាក់ខ្ញុំទិញកុំព្យូទ័រមែនមែនតាលីហេងមកពួកម៉ាក់យើងមែនតាសួរថាស្គាល់រឹកម៉េះអូរឹកស្អីគេប្រះទៅសែកផ្អើឆ្កែខ្ញុំឲ្យដល់ខ្ញុំសើចលេចអាចដាក់ខោជួយបាត់ឡាយមកម៉ានមក2ហៀថេតហ្វីយ៉ាឡាចិត្ត2ឯតាបងចិត្ត2ឯតាចុយមកមិន10កន្លះហើយហ្នឹងម៉ែ210ឡាយទុំមក1ម៉ោងខ្ញុំមានអ្នកតទេប៉ារៀមបងបាត់ឡាយមកម៉ានបាត់ឡាយមក2ណាប៉ារៀមប្អូនអ្នកកញ្ញាថៃកាលថ្ងៃមុននៅខ្ញុំ follow កញ្ញាហ្នឹងតា account មុនមែន account នេះតែ invite គឺ invite តែមិនដែរចូលលេងផងគេភ្លេចឯងហ្នឹងប្រហែលឯងមិញនៅចាំកាលហ្នឹងអាយួនអាយួនលេងមួយឯងទៅដើមនេះញ៉ែមួយស្រីហ្នឹងដូចគ្នាហើយល្អវើយឯងបាអាយួនគេចេះញ៉ែមួយស្រីហ្នឹងដែរដែរពើជួយបានេះអឺអាយពេលទៅចោលសោចអាយួនញ៉ែម្នាក់ស្រីថៃហ្នឹងវាចៃដន់មកលេង random ប៉ះគូប្រេងច្បាស់កន្លែងគូប្រេងច្បាស់កន្លែង random ប៉ះម៉ាក់បដហើយហាយអាលីហាយសំរាមឈ្មោះគេដាក់អាសំរាមអីអត់និយាយអាហើយហៅតែសំរាមដាច់ game C បាន10ឲ្យប្រាដឺចង់ពួតដាច់10រាប់មួយបងណាគូតមកអាថ្លែនមុខពួកម៉ាក់ខ្ញុំទិញកុំព្យូទ័រហ្នឹងហើយពួកម៉ាក់តាហ្នឹងហើយអរគុណច្រើនប្រាដឺជួយណែនាំពួកម៉ាក់មកកន្លែងស្ដាយហ្គេមទេបាទអរគុណច្រើនប្រាដឺខ្ញុំនៅមើលស្ដាយហ្គេមចាប់ចោលអត់សើចហេតុតែគេប្រុសស្អាតញយហ្គេមអីហ្នឹង PUBG សុំសួរមួយពីរអ្នកក្រោយអត់ខ្ចីឆ្លើយសោះអត់យល់ដេកមុនហើយបាទអរគុណច្រើនប្រាដឺសុខភាពល្អណាងល្អប្រាដឺវិសាលប្រាប់ខ្ញុំបន្តិចមកពីអ្នកក្រោយឈ្មោះអីគេពីអ្នកក្រោយដឹង5 kill 50 40ចុយរយៈអីនឹង
អេ71ណោណោណោកញ្ចក់នៅផ្ទះខាងនោម្នាក់អូយខ្ញុំបាក់យូអត់មានភ្លើងចាប់អញអត់មានភ្លើងទេនេះនេះមានភ្លើងមកពួកកថាបែរមួយមួយបែរពីរហើយនៅណាមានភ្លើងច្រើនអត់អត់មានភ្លើងឯមួយហ៎អូអត់លប1គឺក្របអីហ្នឹងយកបងបានអត់ដល់6យកពីអីណាកតាប102អត់ពីខ្លាយនៅផ្ទះមួយទៀតផ្ទះផ្ទះផ្ទះតោជាប់ណាផ្ទះខាងខណៈខ្ញុំទៅចុះផ្ទះណាបងផលិតផ្ទះខ្ញុំភីនទៅចេញចោលអត់អញគេយកអរ៉ៃឡើងទៅលើមកឡើងទៅលើមកលងស្នែដាច់ហ្គេមអីណាជួយអាយដូលដាច់ហ្គេមស្អាត JM មើលដាច់ហ្គេម UU ចង់តែញយណាច់ហ្គេមណយដាច់ហ្គេមស្អាត JM PUBG map អីការីគីនគីនកាណែខ្ញុំភេនេះទេហ៊ីហេងហេឡូអូខេអូខេបងបងស្អីហ្គេមមកបាញ់គេសិនមកគេម្នាក់ទាត់ស្ពើមួយទៅណាបាញ់ស្អីអត់មានអីបាញ់ហ្នឹងឯងតោះមានភ្លើងនេះភ្លើង M16 មើលឆ្កែនោះគេអញ្ចឹងនោះគេបាញ់ហើយអត់អីម៉ៃមានអីលេងហ្នឹងទៅមកមានស្អីលេងហ្នឹងថាមានអីលេងហ្នឹងទៅកុំខ្វល់សាណាបានហ្នឹងចាចាហ្នឹងគេញ៉ៃយកអឺក្រោយមានអីលេងហ្នឹងថាមានណាទៅបានអីអើតែនេះដូចនេះហើយណាប្លង់របស់វាមួយប្លង់របស់វាមួយញ៉ាំចាយតដើមមេស៊ីរត់រត់ប្រមោអញយយយកវិញយកប្រាំចុយមកមានសល់អីតិចអានេះមកលឿនគេបាយយកគេបាយយកចាប់គួយចប់ចាប់ចាប់អឺចាប់ណក់2នេះបាទម៉ែនេះយកមានអីចាប់លួយម៉ែវាមកជុំអើអឺម្នាក់ទៀតណាំងម្នាក់អត់មានកំភ្លើងបាញ់វាហ្នឹងនិយាយមិន M16 មួយ GP 75 RTX add RAM add hard disk មកតែអឺ GP 75អាហ្នឹងតម្លៃមាន1600ហើយដាក់ RAM មិនគួរដាក់ទេពីព្រោះអូត្រូវឲ្យដាក់ RAM 8GB ទៀតវា45ហើយ hard disk 45ទៀតបាទវា90អញ្ចឹងបានតែ1000690អូថ្លៃដែរមិនមែនដាច់ហ្គេមមិនមែនបងផលិតក្រៅវិឈ្មោះអីនោះអូ GP 75 RTX 1599ថែម RAM 45ថែម hard disk 45มัน1690អត់ប្រាប់ទុកឲ្យឆ្ងល់ចុយណាឥឡូវចេញអាពាកហ្នឹងមកណាអាប្រហោអត់ប្រាប់ទុកឲ្យឆ្ងល់បាយបាយឡាយល្ងាចមិញហ្នឹងអញ្ចឹងហ្នឹងហើយឡាយថ្ងៃមិញហ្នឹងទេល្ងាចដែរចាំឡាយចាំមើលតិចទៀតបានហ្នឹងហើយឆ្ងល់អត់ប្រាប់ទុកឲ្យឆ្ងល់មេលីឲ្យឡងដើមចេញពីអីគេមកប្រាប់អត់ទុកប្រាប់ឲ្យឆ្ងល់អីហ្នឹងនិយាយឆ្ងល់ស្អីរៀងមកប៉ារៀមបងងាប់រហូតចឹងទឹកដៃណែអើយខ្ញុំមានកំភ្លើងណែបាញ់ប្រែដើមមិញ M16 ចាញ់វាបាត់ចម្រៀងហ្នឹងបាទ
អូនចង់លេង PUBG ដែរអូអូនឯងលេងតែ2នាក់បងទៅអូនឯងតែលេង PUBG ស្អីលេងលេងលេងចាក់អីបុកហេអូនបុកពីមុខអូនអុកឲ្យក្រៅអូនបុកពីមុខអូនបុកឲ្យក្រៅឯងមើលរឿងកូរ៉េនោះបុកបុកអូនបុកម្ដងបងបុកម្ដងអូនបុកម្ដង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 ភ្លឺអឺចាមើលតែលេងម៉ូបាយអត់អត់លេងឯ FX505 អស់ហើយប្រាដើយ505មកតោះស្ដាយខ្ញុំយកកពើទេចុយស្អីគេហ្នឹងខ្ញុំយកកពើនេះកពើមិនតាន់ធំអត់យល់អត់យល់អត់យល់ខ្លាចខ្លាចប្រើណៃខ្លាចប្រើណៃដល់អញ្ចឹងសុំសុំអត់យល់ខ្លួនស្រឡាញ់ហ៎ខ្លាចប្រើណៃសុំអូយឆ្លៀតចូលមកម្នាក់ឆ្លៀតចូលមកម្នាក់អីចាំមួយបុនណាតាមទុំដើមទុំដើមវាវានឹងដល់វានឹងមិនដល់វានឹងមានណាហ្នឹងណាណានៅក្នុងផ្ទះបុនណានៅផ្ទះបុនណានៅផ្ទះបុនណាម្នាក់ខ្ញុំតាខ្ញុំតាអញ្ចឹងអែអែអអញអញផ្ទះនេះផ្ទះមួយទៀតអូផ្ទះមួយទៀតណាមកអត់ឃើញវាមិនដឹងម៉ែនហៅហៃវាវាយមិនលូតអ្ហាចុយយូរលប់លប់ដូចចៅអញ្ចឹងឯងប្រាប់ទៅណាសើញុំញុំអីណាចុយតែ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 អីគេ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 ចុយណាណាទៅណាឡើងដែរអឺអូស្មាក់ពីឯងទៅឯងទៅមកអូយអត់យល់ទៅលេចំនេះឯងចាំលេខណាចាំលេខប្រូអេ71វ៉ារាក់បាញ់លេងបាញ់ហើយវ៉ាល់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 នេះយើងជុំគ្នាមើលទៅចាំលេខចាំលេខអឺទៅងាប់ផាន់ដល់ទៅណាអេកំសត់ដល់ហើយនេះពេចិត្តបាទណាណាបាញ់ពីខាងនេះមកនេះនេះឡោកម៉ែអញឃើញឃើញឃើញអូវាបាញ់ដូចណាក់ឈាមស្នាដល់អំផនខ្មៅខ្ញុំយកចុយកុំនិយាយអញ្ចឹងអង្គនិយាយថានៅកេះក្របអាជាប់ហ្មងឯងហ៊ានបាញ់អញមកអាជាប់បងប្រយ័ត្នអំភី5ហ្គេមផ្លោកអូអានេះ C36 នោះវាអូឃើញហើយបាទលេចាំញ៉ាំសំដែងហីវាមើលងាយបាញ់វាសំដែងហីប៉ែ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 អូឈីងអូញ៉ាហីហូអូឈីងចុញម៉ែដូចម៉ែដូចដូចមកម៉ែមិនប្រាប់អស់ចូលរាក់ទៅដល់បាត់គេប្រាប់ថាអេ71ហីវារាក់ហើយចាំយកមកដល់ជុំម៉ែអេ71អូឡើងមកឡើងមកហើយពីនេះអូអាចជួយណែនាំខ្ញុំនឹងទូឡៃវាអត់រយៈអីគេបងគេសួរគេសួរឈ្មោះតើបងម្ដងកូនដៃយើងហ្នឹងអើមកដល់អាស្រមយើងហ្នឹងតែខ្ញុំមិនបានមើលមិនមើលស្អីគេខ្ញុំលេងហ្នឹងមិនដឹងឥឡូវថាប្រាប់ហ្នឹងហើយណែនាំម៉ាក់ផ្លោកឯងបាញ់បាញ់លំបើមែនអាយ៉ា
ៃដាច់ហ្គេមដូចទឹកបងដាច់ការធានាអត់រៀងដាច់ហ្គេមស្គមមើលទៅសង្ខាស្រឡាញ់បងសុំស្រឡាញ់បងបានអត់បងបានទេប្រុសដូចគ្នាចុះនិយាយអាមួយបាញ់ពីថ្ងៃបាញ់ណាមកនេះអត់ដឹងមកចូលមកយ៉ាងម៉េចងាប់អស់ហើយបងស្ដាច់ហ្គេមអស់គ្រាប់ពេលតលាក់អាវុធចូលដឹងធ្វើម៉េចពេលណាគេប្រោនទៅមុខហ៎ឬប្រោនម៉េចអត់ទេអត់ទេណោនឹងបាញ់ខែខែណោណោដាក់ទៅបងលើភ្នំមួយនេះបាញ់បាញ់បងបាញ់បាញ់ទៅស៊ីអាមួយនៅផ្ទះយើងចុះម៉េចណាលបៗទៅស៊ីវាទៅឡើងទៅឡើងទៅណោវាឡើងណោណោឡើងឡើងបាញ់បាញ់ទៅឃើញទៀតអឺបាញ់ប៉ះលើភ្នំបងបាញ់លើភ្នំបាញ់លើភ្នំបាញ់ព្រៃងល់ណោបាទតើណាបាញ់នោះអានោះរត់អូចំវិញមើលនេះ CP kill ហើយណាចុះឡើងគេបាទក្រក22សា PK 22យ៉ាងណាចិត្តនេះបងអាចិត្តនេះស្រាក់ស្រាក់ខោដល់ដកមកឈើពវីប្រឆោតវាចុយចុយចុយដាច់ចុយខំអាដឹងគេបាញ់ដឹងតាតែ